Cha bong bóngจะนำพลายเพจหรือก็ยังหาทางพลายเป๊ะให้ปูหักโตมวยนี่คือมีรสจิตแปมช่างเหมือนเต้นนะบองบองจ้ารูปเรียงเวียนใจไอ้ให้สปอมไม่นิยมมือนี่จ้าพญาหลังเปิดมองบองบองจ้าทั้งไงนี่มองสปรายพลายเพจตั้งใจเห็นใจไอ้จ้านึกยมโจจัดยามมาช่างเหมือนเต้นบองบองเลยจ้าใครแต่เจ้าอากาศเทียนในใครนี่คือดอกองซาในศกญี่ปุ่นนะบองบองให้นึกยมนึกสนอกาลปีหรือใดก็ได้จ้าในจงกาคราวพิเศษระบบปุ๋ยยังนึกมีดำเป็นป้อให้นั่งดำลงมือเลยกกใจไอ้บองบองเลยให้วิดีโอทั้งไงนี่นิ่งชมจองบังไฮบองโปนอมปีกำหนดทำไมได้ปุยังกึดดำโลเลอกงใจไอ้บองโปนมือเนี่ยจ้าบางสันจีบองโปนมีได้ตุ่มเน่ให้เมียนเมิมดำลงได้ในซอละอาโยมาดักตำเรียบจูขึ้นเจให้กัดเบลุรอทั้งไงมันดังจีจำนันอย่างนาเต้บองโปนเลยจ้าจำเรียบสู้บองโปนถึงเอาขนี้ทั้งไงนี่จูบจมูกนิ่งชมแหละขนาดเตี้ยให้จ้าบองโปนดังเต้นี่คือจีวิดีโอได้นิ่งชมตกจะสไลด์เมนเทนวิดีโอนึงสปอร์ตแมนิกย้อมกดดำดำลงมือเลยกงใจเองให้เมื่อเนี่ยโดยเชียสได้ประดอนจังตามปัดมวยนี่คือเชียดำลงบันดองจะหลังก็หอมจังให้บางปอนจะนึกย้อมทอดกาลปียังดัดดำจิลึกดำบุ้งให้ดำลงนี่คือดำดาวสปอร์ตแมนิกย้อมจะมาดำเรียบดำเตียงกระดาษเพลียงมองอะจะในศกญี่ปุ่นนี่เลงตักเพลียงจ้านี่สบายนะดัดดำจังấyให้ตำเหียบหลังสะอาดมือแน่ดำโลนี่คือปูปลาแอมช่างพอเปรละบางคนจ้าให้ยังซอลตกปูเมาส์ยังโยมาดำเรียบดำใจเองมีนชมูปูเบนิฮาริก้าให้นังเบนิอาซูมาจ้าดำโลในสระญี่ปุ่นนี่มีนจานประเภทได้บางคนจ้าเบอร์ซันจะยังติงปะปูอดช่างเนี่ยคือเงาหอยหรือก็ดดหอยนั่งตึกจ้ามือแน่โอ้ยถ่วงจัวขึ้นนี่หรอจ้ามือจังเตะกล้วยจองโกยกุนหมองอะบางปอนจ้าสะอาดคลางเหม็นเต้นจ้านี่คือเชียตัดเพียบจ้าบานบูนดอกทั้งไงกลายม้านี่ขี้ยมแต่ทอดจูนบางปอนปะตอติดอะจ้าใหญ่พิธาตรุยใจหลบบวบางปอนเนยจ้าโอ้ยสลักนิทาจีเจียดหมองอะได้เนยดำบอลแต่นี่ขี้ยมรู้เนยนั่นคือดำบอลพนมเพลิงจ้าจังให้มีนเจียดร้ายดำลงดำเต้เมิมหล่อจ้าจกเมิมหมองให้รู้เจียดช่างหมองอะจ้าสมใบแต่สลักดำโลนั่นก็ช่างได้บางปอนเลยให้ในใบยังมีนไอ้แกบางปอนจ้ากระเดียวไว้จ้าโดยกระบัดเวงไอ้จังโยมาโจดโยโอ้ยพิธาสบายได้ใบสบายได้โจดหมองอะจ้านี่ดำลงเลยโกกจ้านี่คือเชียกำหนดทำไมหรือบอกปุยยังอะบางปอนจ้าจำนวนเอากาดำตระกูลโปรไอจ้าดำลงนี้ชาช่างเนี่ยบางปอนเลยจ้ามีรู้จิตช่างจองช่างเชียงตระกูลเตี้ยนะบางปอนจะบสันจีบองปอนมีนได้ตุ่มเนวไว้เนี่ยจะดำตายมือรองปีรองนั่งอะเบะยามใหญ่ตึกเบะลุบานเตี้ยองปอนเลยจะเบะชารอทั้งไงให้ดจะดเมาหล่อโหดมองตะลงนั่งจะกันนายังดำเวียปะเติดเลยได้จังอะอดปะบะดะจีไอเต้ตะลงนั่งจะเวดังตะเจงสลักจังเมาหล่อโหดบองปอนจะยังดังตะกัดจรดวีรอทั้งไงตึงให้สลักดำลงนั่งเหม็นตะทามาเดือยังช่างไงเนี่ยบองปอนจะตุนใจนั่งก็เคลียร์ช่างได้จ้าตุนใจโจจัดได้บางปอนจ้าโอ้ยจีจิตออกใจนี่นี่เป็นยังหลอดมาหนจังโอ้ยคืนใช่ให้ใบเมฆมาชราเหมือนเต้นยังกัดโยกตายตรุยนาได้โดยทักใจจิงเกเรียงทะเลจิงเกจังนะบางปอนตามปัตเตอร์สลักตึงออกนั่งสะดักใจตึงออกจ้ากัดโยแต่ชานั่งยามบานตึงออกแต่มาดองกรอนแต่ทาโดยทาอะไรนี่ยังสบู่จังนะจ้าจังยังเชื่อเรื่อโยตรุยหน้าได้ทมจิงเกจังตื้อให้แต่มากองขลังจังไงให้เวทดอกมาเตียดถมนังยังกัดเตียดตื่นจ้าตามปัตเตอร์ในศกญี่ปุ่นนี่ภาษาญี่ปุ่นนะจ้าภาษากสิกรนังเกมินลุจีตองดำลงบางปอนจ้าตองเวงบอกวีเรียงทมปะปันตระกูลไอ้จ้าเกลุหมอกบัดจังตื้อประมาณจังนั้นนะบางปอนให้ยังแต่ติ้งก็ลอยได้ยังก็ดำครูนไอ้เจ๊ก็สู้ได้จ้ะบานยำตึงสลักใจบ่เวียเอาดูจีดโอชงันกอบมองปใต้คอนตะทาสลักดำโลนั่งเปลยังดำเตยเชื่อเรือปูได้จ้ะเชื่อเรือปูนาแต่มินสลักเรียงทมจังอะบานวิจัยตรุยมาเรียงทมจ้ะนี่ไอ้ปูได้ยังดำมินตรุยมาหล่อจ้ะเหียงทมทะเลมาจ้ะเรียงซอนจังอะนี่ไอ้เบนีอาซึมะให้นังเบนีฮารุกะบางปอนจ้ะเนี่ยเคยnhéบสันเชียดำลงกรดจ้าโยตดำจังấy cứ tranh trui riêng có hòm
hơi trôi rồi bỏ vi nắng cứ ở sơ thông thêm bông ôn cha tới có sơ chưng anh này bữa khăn đấy gì bị thay chưng anh cha mới nè ô chưng anh khơi hay cái liền tiệt đấy bông ôn ơi hay ca khai cái đau nâng tiệt bông ôn cha ọt miên tờ cơ ấy xông mây tờ mùi cha miên tờ sắt đạc mía mau xì slực nứng á hay đằng cơ nứng mình đang chơi tờ nà thì bông ôn ơi cha trong chụp điệp bông ôn tha đầm lồn ấy cứ dương đam dọc tại slực tê cha đặt tầm riệp bia ở nhật chân tới bị đau lang màu trôn đôi chia tờ cuồn chân cha đi trầm nắng bông ôn khơi cha đau máu cứ chay pan nâng tay mà đòn hay bờ sân chia đầm lông đài dương đam dọc mơ mà bông ôn cha dương từ tại sao viên ở bên đài vì tranh vò chả á cha cái miên khai cái sao lớn đầm bay cầm ao vì cha bài mê chạ mơ ấy từ cái lạnh sen tiền chân á bông ôn cha bông ôn khơi nhẹ nơi sọc cho pon ít đâm đầm lông chỉ chua cha bên dương đọ từ lông máu nắng cứ bàn màu cho cao chân từ cha miên bông ôn na thọ miên bọt vì sao đâm lông dọc mơ mót cha nơi sọc mai nắng cái đâm là bị mạnh đá đâm chỉ chua chân cha thưa rong thưa anh chân đá rồi có dạng ná cha xong chui commentปรับ nhữngខ្ញុំម្នាក់មួយផងណាចាសូមចែករំលែកបទពិសោធន៍នៅក្នុងវីដេអូនេះផងដែរសម្រាប់នាងខ្ញុំហ្នឹងគឺថាធ្លាប់ទៅគាស់ដំឡូងនៅផ្ទះយាយចាគាត់ដាំចោលក្រោយផ្ទះអញ្ចឹងណាបងប្អូនកុំឲ្យដុះស្មៅហើយពេលវាចេញមើលមកគឺថាតាមរកមើមឡើងវែងហើយចានិយាយពីថាតាមខ្សែឬវាហ្នឹងណាចាហើយកន្លែងណាពកទៅបានមើមអញ្ចឹងណាបងប្អូនដល់តែមកនៅស្រុកជប៉ុននេះចាស្ពមមីនឹងខ្ញុំគាត់ដាំឲ្យមើលអញ្ចឹងដាំជាលក្ខណៈថាយើងធ្វើរងមកជួចាដោតតងមួយអញ្ចឹងទៅហើយពេលវាចេញមើមមកក្នុងមួយចាមួយគុំវាហ្នឹងណាគឺវាបានមើម3ឬ4មើមដែររឿងធំរបស់គេដែរបងប្អូនចាតោះយើងទៅមើលដើម raspberry ចាបងប្អូនមើលនេះស្តៀងនឹងដើមមនណាបងប្អូនប៉ុន្តែមានបន្លាតិចចាប់ប៉ះមិនស្រួលមុតហើយដើមវានឹងសិតតែបន្លាហ្មងបងប្អូនហើយដូចអាចដៃបន្តិចឯងបងប្អូនចាគ្រាន់តែប៉ះទៅចាក់ដៃហើយស្លឹកវានឹងក៏ទ្រង់ចេញមុតដែរហើយពូជនេះចាមានពណ៌លឿងហើយនឹងពណ៌ក្រហមផ្លែវាបងប្អូនចាប្រភេទ raspberry នេះគឺវាចេញផ្លែចាចេញផ្កាហ្នឹងនៅស្រុកជប៉ុនណាចាខែ9ខែ10អីហ្នឹងចេញហើយឆ្នាំនេះវាអត់មានតន់ចេញច្រើននេះទេបងប្អូនចាចេញតាមមួយផ្លែពីរផ្លែយើងអត់ដឹងផងចាបន្ទាប់ពីបេះត្រួយដំឡូងហ្នឹងនឹកឃើញថាខ្វះគ្រឿងចាមកបេះភ្លាមចេះឯងចាគឺជាផ្លែប៉េងប៉ោះ cherry របស់ជប៉ុនណាបងប្អូនចាមានរសជាតិផ្អែមឆ្ងាញ់ណានិយាយទៅអត់មានក្លិនឆួលខ្លាំងទេចាសឹងតែញ៉ាំទៅអត់ដឹងថាជាផ្លែប៉េងប៉ោះចាញ៉ាំទៅដូចជាផ្លែឈើអញ្ចឹងឆ្ងាញ់ផ្អែមមែនទែនចានេះផ្លែចុងដៃបានប៉ុណ្្នឹងដែរបងប្អូនចាបើសិនជាផ្លែដើមដៃវិញណាចាអូយបានច្រើនដើមរដូវហ្មងពេញប៉ោះនេះផ្លែទាំងចកោមហើយដើមវាវែងឡើងទៅលើអញ្ចឹងបងប្អូនអើយចាបើសិនជាបងប្អូនបានទស្សនាវីដេអូនៅក្នុង YouTube របស់នាងខ្ញុំណាប្រកាសជាឃើញផ្លែពេញប៉ោះចាយើងដាំច្រើនណាកាលពីឆ្នាំទៅមួយក៏ដាំច្រើនដែរបងប្អូនហើយមកជួដើមពេញប៉ោះហ្នឹងចាមានដុះដើមមួយយ៉ាងដែលចម្លែកចាសម្បីតែជនជាតិជប៉ុនហ្នឹងក៏ពិបាកស្គាល់ឈ្មោះវាដែរចាគេហៅថា hakurberry មានផ្លែពណ៌រាងខ្មៅចាស្តៀងទៅនឹងទំពាំងបាយជូរដែរផ្លែវាទំនងឆ្ងាញ់ណាបងប្អូនក៏ប៉ុន្តែតាមពិតទៅផ្លែហ្នឹងអត់មានរសជាតិអីទាំងអស់ចាសាបភ្លាមតែម្ដងហើយផ្លែហ្នឹងគឺស្ថិតនៅក្នុងអំបូរផ្លែត្រប់ដែរបងប្អូនចាវាស្តៀងតែផ្លែត្រប់អញ្ចឹងហើយបងប្អូនគាត់សួរថាដាំនៅស្រុកខ្មែរបានអត់តាមពិតទៅដាំបានចាគ្រាន់តែជ្រុះគ្រាប់ចោលអញ្ចឹងឆ្នាំក្រោយវាដុះមកឡើងវិញខ្លួនវាបងប្អូនចាអត់ពិបាកដាំអីទេស្រួលមែនតែនគេបេះវាយកទៅធ្វើជាដំណាប់បងប្អូនចាដាក់ស្ករដាក់អីអញ្ចឹងមកមានរសជាតិផ្អែមឆ្ងាញ់ហើយសម្រាប់ផ្លែនេះដែរគឺញ៉ាំទៅជំនួយភ្នែកទៀតបងប្អូនចាឃើញខ្មៅអញ្ចឹងតាមពិតទៅមានវីតាមីនជួយដល់ភ្នែកយើងដែរហើយឥឡូវនេះយើងទៅមើលផ្លែម្រះម្ដងបងប្អូនអើយចាផ្លែម្រះនៅចំការនេះខ្ញុំហ្នឹងកាលពីពេលហ្នឹងគឺផ្លែច្រើនមែនតែនចាទ្រើងខាងមុខនោះគឺជាទ្រើងម្រះហើយបងប្អូនហើយខាងនេះគឺជាស្លឹកននងចាផ្កាននងទេចានេះឯងដើមម្រះហើយនឹងផ្លែម្រះរបស់ជប៉ុនចាកាលនោះគឺផ្លែម្រះចាផ្លែចុងដៃដែរបងប្អូនហើយឆ្នាំនេះគឺយើងបេះត្រួយញ៉ាំបានច្រើនណាចាអត់សូវឲ្យវាផ្លែច្រើនពេកទេចានេះឯងនៅផ្លែចុងដៃតូចដែរប៉ុន្តែនិយាយពីថាបេះស្ងោចាមួយអាទិត្យហ្នឹងសឹងថាស្ងោបាន2ដងបងប្អូនអើយ
chà ngay tiết mà rẻ Japan nó ọt miên là vinh ọt miên ấy tiết á chắc rồi bị coi con tê spiệp nơi chúng ca háo dương từ tè rồi bọn niên nhung từng ọt ní chà từ vừa mà hộp trà trùi đầm lùng chà ở miền ruột chít ngay cho mùi nâng preng chongแต่mà đó ngay một ô nơi cho mùi nâng bánh bọt đá dương bé bàn bị chúng cá chà lợi dương vô trùi đầm lùng ní vô từ liền tất cả một ốn chà ni ai dương liền vì xa buồn đọc tất tất á một ốn chà bên là phlieng vì miền đầy cái tiết mà tình tuổi đai hay bông bồn na class cho chật bị xa tôi đầm lông cha cho mùi preng chong cha mi ruột chít ngay nhá cha nẹt thlo bị xa cứ đằng tại mà đòn chaสำหรับตรวยดำลงโยมาชาแจ๊คือเชียมาโฮมวยมุกได้ปิเซจิงเกสำหรับปุยยังในสระญี่ปุ่นนี่บางปนchaปลุยในติปซ่าเกออนมินลุยเตะchaตรวยเจ๊chaตัวแต่ดำขลุ่นเอง chaนิชาเฮาจมวยนังสักโก้บางปนchaโอ้ยมาหอบหางไอ้โดเต้ช่างงานคลังเหม็นเต้นมองให้ยังไอ้เลียจมวยนังมาเตะพลาวก็cha vậy tới cha nhằm ban chỉ riêng rồi ngay cứ ở tờ loạn tề cha bậc cất tới thà chinh anh chiêng tờ cuốn của thà ban đấy bằng bốn rồi vì miên là sạch như khung tông đầm lùng nắng á bậc sân chia tờ cuốn vì riêng bà hồng khăn á bằng bốn cha chừng hai mũi nít nhằm tới đăng tha chiết mỏng á cha ba hai chia đầm lùng nít đâm nó lơ đầy rai thò mà chiết anh chừng nó bằng bốn ọt miên pra chi kimi ọt miên ấy từng ọ chừng hai đôi chiết chinh anh khăn hay vàตัวbị nhằm bài háo dương mà nhằm play ph หรือก็គេហៅថាផ្លែប៉េះចាកាលពេលនោះគឺនៅផ្សារគេមានលក់មួយផ្លែចឹងឯងបងប្អូនចាមានពណ៌លឿងបអីហើយខាងនេះមានផ្លែផ្លាំអីចឹងទៅហើយស្ពនមីនីខ្ញុំចានេះយកមកបញ្ញាអារម្មណ៍ហ្មងសប្រាយបងប្អូនអើយទិញមកជាមួយកេះចេះម្ដងចាយើងធ្លាប់តែកំងជាកេះចាគេយកមកឲ្យដល់ផ្ទះហើយលើកនេះទិញជាកេះចាប្រមូលមកអស់លីងហើយបើសិនជាបងប្អូនចង់ញ៉ាំផ្លែភៀកដែលមានរសជាតិឆ្ងាញ់ចាផ្អែមស្រួយគឺប្រភេទហាក់តូចាពូជនឹងឯងស្អាតហើយមើលទៅពណ៌វារៀងផ្កាឈូកលាយសតិចចានេះបងប្អូនអាចចំណាំសបកវាចេះឯងនិយាយទៅផ្លែភៀកហ្នឹងគឺថាស្រួយឆ្ងាញ់ហ្មងសម្រាប់អ្នកដែលគាត់អត់ចូលចិត្តទឹកអៀចចាគាត់ជ្រើសរើសយកពូជមួយនេះឯងចាសម្រាប់ផ្លែភៀកឬក៏យើងហៅថាផ្លែប៉េះហើយជនជាតិជប៉ុនហ្នឹងគេហៅថាផ្លែម៉មុកចាផ្លែហ្នឹងឆ្ងាញ់ខ្លាំងហើយមានទឹកដមមកបងប្អូនហើយខែ8ខែ9ហ្នឹងគឺសម្បូរខ្លាំងមែនទែនចាផ្លែភៀកខាងក្បាលវាមានរាងពណ៌លឿងបែកផ្កាឈូកចេះឯងចាវារាងមានខ្លែបបងប្អូនហើយពុះមកចាសាច់វាគឺចេះឯងចាបងប្អូនមើលណែពណ៌ឡើងស្អាតហើយគួរចង់ញ៉ាំចាញ៉ាំទៅគឺស្រួយមិនមែនជាផ្លែភៀកដែលជ្រាយទេបងប្អូនហើយផ្លែមួយនេះគឺជាផ្លែព្រូនចាចង់បង្ហាញបងប្អូនថាមួយនេះគឺជាផ្លែព្រូនចាអ្នកណាចូលចិត្តជូរអែមអីចាជ្រលក់អំបិលឆ្ងាញ់អស់តោះហើយប៉ុន្តែបើសិនជាយើងអត់ចូលចិត្តជូរទេចាយើងទុកបន្តិចទៅគឺវាផ្អែមវិញហើយពេលល្ងាចហ្នឹងគឺយើងមកអាំងធ្វើទឹកត្រី7ទុំបងប្អូនហើយត្រីហ្នឹងធំមែនតើចាដាក់ទៅអត់ចូលចង្ក្រានហ្នឹងយើងអាំងដោយអូវិនវិញចានៅស្រុកជប៉ុននេះគេមានត្រីសមុទ្រដែលមានរសជាតិឆ្ងាញ់ចាមានខ្លាញ់ច្រើនណាចាអូយនេះនឹកឃើញឃ្លានទៀតទេបងប្អូនអើយចាអរគុណសម្រាប់ការទស្សនាយើងជួបគ្នានៅវីដេអូក្រោយណាជម្រាបលាបាយបាយ